Connect ហេ 7 6 8ជិងពីបបេយកដៃមិនទៅសៃដើម្បីមិនទៅសេទឹកចិត្តអ្នកមិនដៃបានលះហែមដាក់គ្រប់ពេលស្រឡាញ់គូនណាស់ទោះខកគ្នាទៅជេរងចាំតែទៅនឹកអ្វីតែម៉ែតែតែផ្ដាំគូនធ្វើឲ្យម៉ែពីបានមិនសិនសម្រាប់ឲ្យអស់កម្លាំងម៉ែខំប្រឹងហើយញញឹមទោះគាត់ខំវ័យក៏ដោយទឹកភ្នែកអ្នកម៉ែស្រក់ហូររាល់ថ្ងៃព្រោះតែគាត់ស្រឡាញ់គូនថាមិនចង់ដល់ដៃថារសាតាមពីទូរហូតដល់ធំមិញវិញមិនឲ្យអ្នកណាប៉ះពាល់សំីមួយសរសៃមកម៉ែមកទឹកសេខាគូនមុនគេរៀបចំចំណីអាហារទៅគូនគ្រប់ពេលជូនគូនទៅសាលាតែកណ្ដាលថ្ងៃក្ដៅទោះហត់ទៅប៉ុណ្ណាក៏ម៉ែមិនដែរមកញ៉ៃញញឹមម៉ែដងជាប់គូក្បាលម៉ែកូនដឹងខងហើយម៉ែសុំតដែលធ្វើឲ្យម៉ែប្រាំមួយប្រាំបី